សួស្តីថ្ងៃនេះខ្ញុំប្រាប់ពីវិធីបែបផ្លែអាលេខ1យើងមើលអាវាក្ហមដល់ធំកាច់យកធំកាច់ 10% បែបបានហើយវិធីបែបយើងបានអាចង់និយាយថាយកម្រាមធរវាទៅហើយមេដៃយើងចុចឡើងក្បាលវាហើយថ្នមខ្ញុំដាក់មកឆែអត់ទៅដាក់ឆែចឹងណាអាយល្អនេះគួរចុចចិត្តមកខ្ញុំក៏អប់ជួយខ្ញុំបែរមកតកែផោតាតាតកែគាត់នៅខាងក្រោយខ្ញុំឆ្លៀតថតបងប្អូនមើលណែអត់ល្អយើងបេះវាបោះចោលទៅវាមានកន្លែងកតោសម្រាប់បោះចោលក្នុងវិឆេងអង្គហនចាំតែឆ្ងាញ់បើអត់ទៅមុខរូបឡើងថតហ្នឹងថ្ងៃនោះប្រមូលផលឆរណា
ពីអស់ស៊ឺ3តនហើយផងទីនេះអឺអឺពេលពេញយ៉ាងធ្លាក់វិចទុកម្ដងតែកាយខ្ញុំឃើញតាតែគាត់មិនហ៊ានស្ដីឲ្យខ្ញុំចិត្តទៅផ្ទះហើយខ្ញុំចាំថតអ្នកមើលក៏ចូលចិត្តមើលដែរខ្ញុំបែកផ្លែក៏ខ្ញុំចូលចិត្តបែកហើយក៏ចូលចិត្តញ៉ាំដែរផ្លែនេះញ៉ាំវាអត់ចេះធុញវាឆ្ងាញ់ហើយត្រជាក់ចិត្តពេលយើងថោវាថ្នមថ្នមហើយវាក៏ប៉ាត់វាជាំទៅអ
ប៉ុន្តែក៏អត់ខ្យល់ទេខូចខូចអញ្ចឹងចង់ទីបែបត្រូវប្រយ័ត្នខ្លាយវាថ្លៃថ្នមឲ្យបែបលឿនបងប្អូនបានមើលវីដេអូខ្ញុំហើយសូមជួយ Subscribe ខ្ញុំម្នាក់មួយផងណាខ្ញុំនៅមានវិធីធ្វើម្ហូបក្រែហូបជប៉ុនមកចង់ញ៉ាំអីអាចមើលវីដេអូខ្ញុំធ្វើញ៉ាំបានហើយនៅវិធីធ្វើគីមឈីផ្សេងផ្សេងតែឡើយខ្ញុំអត់ទាន់មានពេលហ៎ពេញហើយតម្លាក់ចំដល់អូយណាចាំងអូយក្រហមឡើងពេញមកហមឡើងស្មើមកបេះសានឹងអស់ទុំម្សាយពីរថ្ងៃបានបេះទៀតអន្តើនេះវាហោតាកាត់រោគហ្នឹងហ៎